ឯមិត្តនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2024បាទគឺមានវត្តមានខ្ញុំបាទឥឡូវនេះបាទខ្ញុំមានរឿងបន្តិចបន្តួចពឹងពាក់បាទទៅលើបងប្អូនបងជួយរំជាតិបាទជួយលោកតាម្នាក់បាទគាត់វងវែងបាទប្រិមិត្តនឹងឲ្យលោកតាគាត់ឈ្មោះតាតេងបាទតាមព័ត៌មានបឋមបាទគឺបងប្អូនប្រជាពលរដ្ឋបាទគាត់តាតេងរបស់ខ្ញុំបាទបានមកជួយលោកតាម្នាក់បាទគាត់វងវែងកូនចៅបាទប្រិមិត្តឲ្យមិនដឹងថាកូនចៅនៅទីណាទេបាទប្រិមិត្តមិនដឹងថានៅកំពង់ចាមមិនដឹងនៅអីខាងខេត្តណាព្រៃវែងណាទេបាទប្រិមិត្តតាព័ត៌មានគឺគាត់អ្នកខាងកំពង់ចាមហ្នឹងហើយហើយតាមអ្នកចិត្តខាងណាបាទគាត់មានមហោបបាទជាច្រើនបាទជួយបាទនេះមានមហោបជាច្រើនដើម្បីជួយលោកតាគាត់ឲ្យបានវិសាមានកម្លាំងបាទប្រិមិត្តគាត់ជាអ្នកខេត្តកំពង់ចាមទេបាទព្រោះអីព័ត៌មាននេះចេញពីបងប្អូនថាគាត់ជាអ្នកខេត្តកំពង់ចាមបាទសួរគាត់គាត់អត់ដឹងថាគាត់វងវែងបាទប្រិមិត្តគាត់វងវែងហើយគាត់ភ្លេចភ្លាំងណាឈ្មោះតាតេងប្រពន្ធគាត់ឈ្មោះយាយអានបាទយាយអានទេតាណាប្រពន្ធយាយអានមែនទេហ៎អាងហ៎បាទប្រពន្ធឈ្មោះយាយអានគាត់ឈ្មោះតាតេងបាទជាអ្នកខេត្តកំពង់ចាមបាទវងវែងបាទកូនចៅហើយបាទកូនចៅបានដឹងបាទសូមមកយកនៅទឹកដីជ្រោយចង្វាបាទប្រិមិត្តចិត្តវត្តគៀនឃ្លាំងបាទអនិតកូនចៅឲ្យជួយចែករំលែកនឹងជួយសៀបាទម្នាក់មួយផងបាទប្រិមិត្តអពុកគេបាទអពុកយើងបាទគាត់វងវែងបាទប្រិមិត្តបងប្អូនវងវែងខ្លាំងមែនតើបាទចាំតិចចាំតិចប្រិមិត្តមកជួយចែករំលែកសិនបងប្អូនបាទខ្ញុំបាទស្រីមេសរនៅក្នុងក្រុមការងារបាទសូមអង្វរបាទសូមសំពះសូមឲ្យពុកម៉ែមីមីងបងប្អូនបាទជួយចែករំលែកនិងជួយសៀបាទម្នាក់មួយផងបាទព្រោះអីបាទលោកតាបាទវ័យគាត់ប្រហែលជាប្រមាណអូនមើលទៅបាទបាទចុះចិត្តជាងណាបាទចិត្តជាងគាត់បាទចិត្ត3ហ៎លោកតាចិត្ត3លោកតាណាអូចិត្ត3ហើយប្រពន្ធ5ជាងអូប្រពន្ធក្មេងច្បាស់តាមិនមែន6ជាងចិត្តជាងដែរទេអូបាទប្រិមិត្តបងប្អូនបាទគាត់វងវែងណាប្រិមិត្តយើងអាចសាកសួរគាត់ច្រើនទេបាទណាចាសួរយុណាគាត់នឹកឃើញម្ដងជួនកាលមិននឹកឃើញអញ្ចឹងណាបាទខ្ញុំបាទមានអីបាទមានតែលើកម្រាម10បាទស្ទះគ្រប់នឹងទៅដល់បងប្អូនចែករំលែកនឹងជួយសៀបាទម្នាក់មួយផងបាទសាកសួរគាត់ដឹងថាគាត់នៅម្ដុំណាទេបាទគាត់ដឹងថាគាត់នៅម្ដុំណាទេដឹងតែនៅទីរំខេតកំពង់ចាមបាទខេតកំពង់ចាមមិនដឹងនៅភូមិអីឃុំអីសង្កាត់អីទេបាទប្រិមិត្តដឹងតែអ្នកកំពង់ចាមហើយសំបីខ្ញុំអ្នកផ្សាយទេគាត់អ្នកកំពង់ចាមដែរបាទប្រិមិត្តបងប្អូនអ្នកកំពង់ចាមដូចគ្នាតែបើគាត់ប្រាប់ភូមិឃុំសង្កាត់ទៅអាចខ្ញុំ
នឹងតែទៅខាងសង្កាត់អញ្ចឹងណាបងប្អូនតាមភូមិអីទៅឃុំអញ្ចឹងទៅណាបងប្អូនអើយបាទឪពុកគេឪពុកយើងបាទតែងតែមានរឿងអ្វីមួយឥឡូវនេះគាត់មិនដឹងថាមានកូនអដេញចេញឬគាត់វង្វេងចេញពីផ្ទះបាទមិនទាន់ដឹងទេបាទប្រិមិត្តអត់ទាន់ដឹងហេតុការណ៍ច្បាស់ទេបាទព្រោះអីគាត់អឺហៅថាវង្វេងបាទប្រិមិត្តជំងឺចាស់វង្វេងបាត់ស្មារតីបាទមកដល់ទីតាំងទឹកដីជ្រោយចង្វានេះបាទបងប្អូនប្រជាពលរដ្ឋអ្នកលូបាយអ្នកទឹកបាទអ្នកធ្វើដំណើរកោកបាទជួនថាវិការគាត់បន្តិចបន្តួចហើយនឹងអឺបាទជាបាយបាទក៏ថោបាយហើយហើយបាទគាត់មានកម្លាំងដែរបាទប្រិមិត្តឥឡូវនេះគាត់មានកម្លាំងហើយមុននឹងតិចដើរដួលអញ្ចឹងណាបាទប្រិមិត្តគាត់ដើរដួលហើយឥឡូវនេះបានបាយអូនំចំណីច្រើនមែនតើបាទប្រិមិត្តបងប្អូនគូសង្វាច់មែនតើបាទលោកតាបាទគាត់នៅតែទៀមទាបាទអឺឲ្យខ្ញុំបាទហើយនឹងបងប្អូនជួយគាត់ដាក់ហៅឡានបាទទៅផ្ទះវិញបាទសូមឲ្យខ្ញុំនេះហើយនឹងបងប្អូនជាប្រសាហៅឡានឲ្យគាត់ទៅផងហៅឡានឲ្យគាត់ទៅផងបាទព្រោះគាត់នឹកផ្ទះអញ្ចឹងបងប្អូនបាទគាត់នឹកផ្ទះហើយនេះខ្ញុំកំពុងតែសាកសួរគាត់តើគាត់នៅផ្ទះណាគាត់ដូចវង្វេងណាគាត់ដឹងថាជាប្រពន្ធគាត់ឈ្មោះយាយអាននិយាយយាយអានយាយហានណាបាទយាយហានយាយអានយាយហានហ្នឹងបាទហើយគាត់ឈ្មោះតាតេងបាទប្រិមិត្តបងប្អូនបាទដូចខ្ញុំបាទអត្ថាធិប្បាយមុននឹងបន្តិចហើយបាទប្រិមិត្តជម្រាបសួរបងប្អូនដដែលហ្នឹងអង្វរបងប្អូនហើយអង្វរទៀតសូមឲ្យបងប្អូនបាទជួយចែករំលែកនៃព័ត៌មានខ្ញុំបាទនេះផងបាទខ្ញុំបាទកំចាត់ដល់ខ្ញុំបាទទៀមទាវាយូរពីបងប្អូននេះសម្រាប់ពីខ្ញុំបាទហើយនឹងបងប្អូនជាប្រវត្តិតែគាត់អាណិតបាទលោកតានេះបាទប្រិមិត្តឃើញអញ្ចឹងបាទគាត់ដើរដួលតាមផ្លូវនោះដើរដួលទៅបាទគាត់អត់មានទីតាំងគាត់ដើរទេឃើញអ្នកបងប្អូនអ្នកលក់បាយហើយនឹងអ្នកកាត់ដេរបាទខាងចិត្តវត្តគិងឃ្លៀងនេះបាទគឺគាត់អាណិតបាទជួយបាយជាច្រើនហើយនឹងទឹកហើយថវិកាមួយចំនួនបានច្រើនដែរបានប្រហែលជា4-10,000ដែរបាទប្រិមិត្តបងប្អូនបាទគាត់ជួយនោះមកម្នាក់20,000ម្នាក់10,000ម្នាក់5,000ដើម្បីឲ្យគាត់បាទជួយដល់គាត់ដើម្បីទិញអាហារទិញបាយនំចំណីបាទខាងនេះខែភ្ជុំបន្ទទៀតបាទប្រិមិត្តហើយអ្វីកូនបាទធ្វើដាក់ឪពុកអញ្ចឹងបាទយើងមិនបន្ទោសកូនទេបាទយើងមិនគន់នឹងច្បាស់តើកូនវងវិញរោដែរបាទប្រិមិត្តមិនដឹងថាគាត់ដើររោឪពុកឬយ៉ាងម៉េចបាទព្រោះអីគាត់ខ្ញុំសុភាគាត់បាទគាត់មកវងវិញអញ្ចឹងណាបងប្អូនបាទបងប្អូនដឹងហើយចែករំលែកផងព្រោះអីគាត់នៅទីដឹងនេះបាទទៅនៅភូមិគិនឃ្លៀងបាទនៅភូមិគិនឃ្លៀងបាទកណ្ដាលសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបាទនៅវេលាស្មើនេះម៉ោង 4:05 ហើយបាទថ្ងៃទី25ខែកញ្ញាឆ្នាំ2024បាទប្រិមិត្តនៅបងប្អូនបាទខ្ញុំបាទនិយាយនេះបាទលឺនេះហើយបាទខ្លាចបងប្អូនមិនសូវលឺចាំបងប្អូនបាទប្រិមិត្តហ្នឹងហើយបងប្អូនរង់ពាក្យសម្ដីខ្ញុំបាទត្រង់ណាបាទមិនសមរម្យបាទសូមខន្តីអភ័យទោសបាទដល់មកខ្ញុំបាទផងបាទឡាយម៉ោង4ជាងក្តៅចង់ឆេះបងប្អូនបាទក្តៅណាស់បាទប្រិមិត្តរឿងបាយតិចហើយបាទក្តៅមែនតើបាទបាយញើហើយបងប្អូនមក
លោកតាបើខ្ញុំសភីលោកតាមិនបាទមើលសភីហើយគាត់អត់ថាម្ដងផ្លិចបាទម្ដងចាំបាទម្ដងផ្លិចម្ដងចាំម្ដងស្គាល់ម្ដងមិនស្គាល់បាទបាទបាទបានស្គាល់បាទបាទគាត់ស្គាល់តែគាត់នៅភូមិនៅឃុំនឹងអាចលឿនបាទលោកតាគាត់មិនដឹងដែរគាត់មកវិញហើយខ្ញុំមានតែលើកម្រាមដល់ទេបាទប្រិមិត្តមានតែប៉ុណ្្នឹងទេខ្ញុំអត់មានអីច្រើនទេបាទប្រិមិត្តទៅមកមកចិត្ត5ដែរបងប្អូនហ្នឹងហើយលึกខ្យល់អូនតាប់ដល់មើលនេះតាប់ឡាច់ឆ្ងាយយើងខ្លាំងតាប់ឡាច់ឆ្ងាយបងណាយបាទបងប្អូនបាទនឹងសូមជម្រាបម្ដងទៀតបាទប្រិមិត្តបងប្អូនដែលចូលខាងក្រោយបាទមិនទាន់ដឹងតើខ្ញុំនិយាយអំពីអ្វីចឹងណាបងប្អូនជួនកាលលึกខ្យល់ឬចឹងខ្លាំងមួយជឹកកង្ហាលចឹងបាទបាទលោកតាឮច្បាស់អត់ដល់ឮច្បាស់បាទតាណាបាទលោកតានេះគាត់អធិស្ឋានបងប្អូនជួនកាលខ្ញុំនិយាយខុសបាទលោកតាគាត់អាយុចិត្តជាងមកប្រិមិត្តលោកតាអាយុគាត់ចិត្តជាងហើយបាទគាត់វងវែងបាទមិនដឹងតែប្រពន្ធកូននៅទីណាហើយនៅទីណីទេមិនដឹងតែនៅខេត្តណាច្បាស់ការទេបាទតាមព័ត៌មានបឋមបាទគឺអ្នកលោកបាយហើយនឹងអ្នកបងស្រីនោះគាត់អ្នកជាងកាត់ដេរបាទប្រិមិត្តគាត់ថាសួរមុនដំបូងថាគាត់អ្នកខេត្តកំពង់ចាមបាទដឹងថាពុំអីពុំអីទេអ្នកខេត្តកំពង់ចាមបាត់ទៅបាទតាដឹងភូមិតាមកិត្តិការកិត្តមកតិចមើលដឹកណាតាណោះតែឆឹងហ្មងបើតាភាសាបរិយទៀតភាសាបរិយទៀតបើបរិយនឹងមកពីណាគេទិញដាក់គេឲ្យគេឲ្យសុំគេគេឲ្យតាណាគេឲ្យគេឲ្យគេឲ្យទាំងបរិយបាទគេឲ្យទាំងថាវិការហើយមួយចំនួនបាយទឹកនំចំណីបាទអត់ចេះខ្វះទេបាទអញ្ចឹងហើយបាទប្រជាពលរដ្ឋឃើញអញ្ចឹងបាទសង្វៃហើយខាងនេះខែជុំបិណ្ឌនេះបាទបិណ្ឌប្រមាណបិណ្ឌ7បិណ្ឌ8ហើយបាទមិនមិត្តបងប្អូនហើយសំសាកូនចៅហ្នឹងមិនដើររកឪពុកម្ដាយទេកូនចៅហ្នឹងអត់មិនដើររកឪពុកម្ដាយសោះហ្មងទេបាទបងប្អូនអរគុណនិយាយច្រើនមកប្រិមិត្តបងប្អូនបាទគឺបានសភាគាត់បន្តិចទៅបាទប្រិមិត្តបាទយើងមើលវ័យគាត់បាទវ័យគាត់ចំណាស់បាទជាចិត្តជាងបាទជីតាបាទជីកងបាទជីចៅអីបាទបាទបានដឹងបានលើនៃព័ត៌មានទទួលនេះគរីខ្ញុំបាទហៅកាត់ NOCM TV នេះបាទជួយចែករំលែកនិងជួយអាសាម្នាក់មួយផងបាទ
បាទទាំង live page របស់ខ្ញុំមួយផងបាទ live page បាទ Y N O C M បាទ24ម៉ោងខ្ញុំបាទបាទរាប់ពាក្យថាសំដីខ្ញុំបាទទាំងណាបាទសំរុំបាទខាន់តែបែកទោសបាទជួនកាលខ្ញុំនិយាយខុសពួកអីតែផ្សាយផ្ទាល់បាទប្រិមិត្តពាក្យថាផ្សាយផ្ទាល់និយាយទៅបាទវាខុសបាទវាមិនត្រូវដូចយើងថតកាត់យកទេបាទប្រិមិត្តនេះគឺផ្សាយផ្ទាល់បាទ live តតែម្ដងដើម្បីចែករំលែកឲ្យព័ត៌មាននេះបាទទៅដល់ក្រុមគ្រួសារលោកតាបាទលោកតាសេងបាទលោកតាសេងបាទគាត់ប្រជញ្ញវត្ត73ឆ្នាំបាទកូនចៅបានលឺហើយបាទសូមមកយកលោកតានឹងត្រូវជាឪពុកត្រូវជាតាយនៅភូមិគៀនឃ្លាំងបាទកណ្ដាលសង្កាត់ជ្រោយចង្វាខណ្ឌជ្រោយចង្វារាជធានីភ្នំពេញបាទចិត្តម្ដុំវត្តគៀនឃ្លាំងបាទចិត្តវត្តយើងនេះបាទខាងជើងវត្តគៀនឃ្លាំងបាទ100ម៉ែត្រនឹងឃើញហើយបាទប្រិមិត្តនៅកណ្ដាលផ្លូវទៅតាចៅជាប់ផ្លូវនេះតែម្ដងគាត់នៅមុននឹងបន្តិចបាទគាត់ដើរដួលពេញផ្លូវតែម្ដងបាទប្រិមិត្តបងប្អូនបាទដើរដួលហើយបងប្អូនយើងឃើញក៏ជួយបាទជួយគាត់ហាមានបាយមាននំចំណីមានផ្លែឈើមានថវិកាជាច្រើនមែនតើបាទនឹងហើយអរគុណច្រើនបាទគឺខ្ញុំឡាយយើងយូរដែរបាទចូលកន្លះម៉ោងដែរបាទប្រិមិត្តហ្នឹងហើយសង្ឃឹមទៅលើបងប្អូនបាទប្រិមិត្តជួយចែករំលែកព័ត៌មាននេះផងបាទហើយខ្ញុំបាទស្រីមេងសុនហើយនឹងក្រុមការងារបាទទទួលនឹងរៀបចំទៅមុខបាទរកពាក្យសម្ដីខ្ញុំបាទត្រង់ណាមិនសំរុំបាទសូមខន្តីអភ័យទោសបាទខ្ញុំបាទផងគណៈវិលិទ្ធសមនេះបាទសូមអរគុណបាទនឹងសូមគោរពលា